ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីវិធីធ្វើនំពៀស្នូម្នាស់ដែលនំស្នូម្នាស់នេះគឺមានរសជាតិឆ្ងាញ់ប្លែកពីនំពៀស្នូផ្សេងទៀតដោយសាររសជាតិជូរអែមរបស់ម្នាស់ហើយឥឡូវកុំឲ្យខាតពេលយូរយើងចូលមកមើលពីវិធីធ្វើទាំងអស់គ្នាដោយដំបូងនេះគឺខ្ញុំធ្វើស្នូជាមុនសិនដោយខ្ញុំប្រើម្នាស់នេះចំនួន500ក្រាមដោយម្នាស់នេះគឺយើងលាងទឹកឲ្យស្អាតរួចហើយយកមកកាត់ជាដុំតូចៗបន្ទាប់ពីកាត់ម្នាស់រួចហើយគឺយើងយកទៅដាក់នៅក្នុងម៉ាស៊ីនដើម្បីកិនប្រសិនបើបងប្អូនអត់មានម៉ាស៊ីនកិនបែបនេះគឺអាចយកទៅចិញ្ច្រាំឲ្យល្អិតក៏បានដែរចំពោះការកិននេះបងប្អូនអាចកិនឲ្យវាម៉ត់ឬក៏ទុកឲ្យនៅសល់ដុំសាច់ម្នាស់ខ្លះក៏បានដែរហើយបន្ទាប់ពីកិនរួចហើយគឺយើងយកទៅចាក់ដាក់នៅក្នុងខ្ទះមួយបន្ទាប់មកដាក់ស្ករសចំនួន100ក្រាមជាមួយនឹងអំបិល1/4ស្លាបព្រាកាហ្វេចូលហើយត្រូវកូរនៅលើភ្លើងនឹងរហូតទាល់តែសាច់ម្នាស់នឹងស្អិតជាប់គ្នានៅពេលដែលឃើញថាកូររាងស្ងួតទឹកហើយគឺយើងត្រូវបន្ថយភ្លើងបន្តិចដើម្បីកុំឲ្យខ្លោចខ្ទះរួចហើយត្រូវបន្តកូររហូតដល់តែស្នូម្នាស់នេះស្អិតជាប់គ្នាឥឡូវបន្ទាប់ពីធ្វើស្នូហើយគឺយើងមកលាយម្សៅដើម្បីធ្វើសម្បកនំដែលខ្ញុំប្រើម្សៅមីនោះចំនួន120ក្រាមជាមួយនឹងស្ករស1ស្លាបព្រាបាយហើយនិងអំបិល1/4ស្លាបព្រាកាហ្វេហើយនេះគឺជាខ្លាញ់ជ្រូកចំនួន35ក្រាមដែលខ្លាញ់ជ្រូកនេះគឺខ្ញុំបានចម្រាញ់វារួចហើយទុកឲ្យត្រជាក់បន្ទាប់មកគឺខ្ញុំទុកនៅក្នុងទូទឹកកកទើបធ្វើឲ្យវានឹងកកបែបនេះហើយបន្ទាប់ពីដាក់គ្រឿងផ្សំចូលគ្នារួចហើយគឺយើងត្រូវច្របល់ម្សៅជាមួយនឹងគ្រឿងផ្សំទាំងអស់នេះចូលគ្នាឲ្យសព្វបន្ទាប់មកបន្ថែមទឹកចំនួន50មីលីលីត្រចូលរួចហើយច្របល់ចូលគ្នាជាមួយនឹងម្សៅនេះឲ្យសព្វហើយបន្ទាប់មកទៀតនោះគឺយើងត្រូវច្របាច់ម្សៅនេះរហូតដល់តែចូលគ្នាបានសព្វល្អប្រហែលជា3ទៅ4នាទីរួចហើយគឺយើងយកថង់មកខ្ចប់ម្សៅទុករយៈពេល30នាទីហើយម្សៅដែលខ្ញុំបានលាយនេះគឺជាម្សៅសម្បុកខាងក្រៅឥឡូវនេះគឺយើងមកលាយម្សៅសម្បុកខាងក្នុងវិញម្ដងដែលខ្ញុំប្រើម្សៅមីនេះចំនួន100ក្រាមជាមួយនឹងខ្លាញ់ជ្រូកនេះចំនួន40ក្រាមហើយយើងត្រូវច្របល់ខ្លាញ់ជ្រូកជាមួយនឹងម្សៅនឹងរហូតដល់តែចូលគ្នាបានសព្វល្អបន្ទាប់មកគឺយើងខ្ចប់ថង់រួចហើយទុកចោលរយៈពេល30នាទីដូចគ្នាបន្ទាប់ពីក្រម្សៅទុកបាន30នាទីហើយឥឡូវនេះយើងយកមកកាត់ជាដុំតូចៗដោយនំនេះគឺខ្ញុំកាត់ម្សៅចំនួន12ដុំហើយបន្ទាប់ពីបានកាត់ម្សៅរួចរាល់អស់ហើយគឺយើងបត់ម្សៅនេះជារាងមូលហើយបន្ទាប់មកគឺយើងយកម្សៅដែលយើងលាយជាមួយនឹងប្រេងនេះយកមកកាត់ជាដុំតូចៗហើយកាត់ចំនួន12ដុំដូចគ្នាហើយចំពោះដុំខ្លះដែលរាងតូចធំអីគឺអាចបេះថែមថយទៅតាមនឹងបន្ទាប់ពីកាន់ម្សៅរួចអស់ហើយឥឡូវនេះគឺយើងយកម្សៅសម្បុកខាងក្រៅនេះយកមកកិនឲ្យរាងសំប៉ែតបន្តិចសិនទើបយកម្សៅប្រេងនេះយកមកដាក់ចំកណ្ដាលរួចហើយខ្ចប់ឲ្យជិតបន្ទាប់ពីខ្ចប់ម្សៅប្រេងរួចរាល់អស់ហើយឥឡូវនេះគឺយើងយកវាមកកិនដោយយើងកិនជារាងវែងហើយការកិនដំបូងនេះគឺយើងមិនកិនឲ្យវាវែងពេកទេបន្ទាប់មកគឺយើងលើកវាបត់ជា3ហើយបន្ទាប់ពីបត់រួចហើយគឺយើងកិនវាម្ដងទៀតហើយការកិនលើកនេះគឺយើងអាចកិនវាឲ្យរាងវែងបន្តិចបន្ទាប់ពីកិនរួចហើយគឺយើងលើកវាមូលឡើងហើយបន្ទាប់ពីរួចរាល់អស់ហើយគឺយើងត្រូវគ្របម្សៅទុករយៈពេល20នាទីសិនយើងយកស្នូម្នាស់ដែលយើងបានទុកឲ្យត្រជាក់ហើយនឹងយកមកកាត់ជាដុំតូចៗហើយកាត់ចំនួន12ដុំដូចគ្នាបន្ទាប់ពីកាត់ហើយគឺយើងរុញវាជារាងមូលឥឡូវហ្នឹងម្សៅបន្ទាប់ពីយើងគ្របទុកបាន20នាទីគឺឃើញថាវារាងទន់បន្តិចហើយគឺយើងអាចយកមកកិនបានហើយយើងត្រូវកិនម្សៅហ្នឹងឲ្យរាងសំប៉ែតបន្តិចទើបយើងយកស្នូមកដាក់ហើយបងប្អូនមិនបាច់កិនឲ្យវារាងធំពេកទេដោយសារតែស្នូរបស់យើងគឺវារាងតូចដែរហើយបន្ទាប់ពីដាក់ស្នូរួចហើយគឺយើងត្រូវខ្ចប់ស្នូឲ្យជិតហើយនៅពេលដែលច្របាច់ម្សៅនេះគឺយើងត្រូវច្របាច់ឲ្យរាងខ្លាំងបន្តិចដើម្បីឲ្យវាស្អិតជាប់គ្នាហើយវាអត់រលាចេញមកវិញហើយម្សៅដែលនៅសល់ហ្នឹងគឺបងប្អូនអាចទុកវាឬក៏បេះវាចេញក៏បានដែររួចហើយគឺយើងយកដៃសង្កត់វាឲ្យរាងសំប៉ែតបន្តិចឬក៏យកឈើហ្នឹងមកកិនវាក៏បានដែរប៉ុន្តែត្រូវកិនដោយប្រុងប្រយ័ត្នព្រោះខ្លាចថាវានឹងធ្លាយស្នូចេញមកក្រៅហើយបន្ទាប់ពីខ្ចប់ស្នូរួចអស់ហើយគឺយើងយកកាំបិតហ្នឹងមកឆូតពីលើម្សៅហ្នឹង3ឆ្នូតបន្ទាប់មកទៀតគឺយើងយកពងក្រហមមួយគ្រាប់លាយជាមួយនឹងទឹករួចហើយយកមកលាបពីលើនំហើយរោយល្ងពីលើបន្ថែមទៀតរួចហើយយកទៅដុតនៅក្នុងកម្ដៅ170អង្សារយៈពេល25ទៅ30នាទីហើយត្រូវបើកកម្ដៅម៉ាស៊ីនឲ្យក្ដៅជាមុនសិនមុននឹងយកនំហ្នឹងមកដាក់ដុតហើយឥឡូវហ្នឹងគឺឃើញថានំពៀស្នូម្នាស់ហ្នឹងគឺបានឆ្អិនរួចរាល់អស់ហើយរសជាតិរបស់វាក៏ឆ្ងាញ់ផងដែរហើយបងប្អូនអាចសាកល្បងធ្វើបានគឺវាងាយស្រួលធ្វើទេហើយវីដេអូនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែចូលទស្សនាចុច like ឬក៏ share វីដេអូដែលវាគឺជាកម្លាំងចិត្តក្នុងការជំរុញឲ្យខ្ញុំធ្វើវីដេអូបន្តទៅទៀតហើយសម្រាប់បងប្អូនថ្មីៗកុំភ្លេចចុច subscribe YouTube Channel ដើម្បីបានទទួលវីដេអូថ្មីៗបន្តទៀតសូមអរគុណ